អីចាញ់សាច់ក្រមសាច់ដូងចាញ់សាច់ដូងហ្នឹងក្រមជំរាបសួរចាបងប្អូនបងប្អូនសុខសប្បាយជាតិទេសូមអញ្ជើញចូលមកចាបងប្អូនហើយសូមជំរាបប្រាប់បងប្អូនអ្នកដែលទទួលបានលុយសូមបញ្ជាក់ថាខ្ញុំ live ចែកលុយគឺ call មើលវីដេអូឃើញមកគ្នាឥឡូវបងប្អូនណាកំពុងតែខ្វះខាតលុយអីអញ្ជើញចូលមកខ្ញុំនឹង live វីដេអូហើយ call ចែកលុយនៅក្នុង page របស់ខ្ញុំមានចំនួនអ្នកគ្រប់គ្រងចិត្ត1លានអ្នកឯងបងប្អូនអញ្ចឹងណាចាឥឡូវចូលមកហើយបើខ្ញុំមិនមានមើលអំផ្លែសិនបើមានអ្នកមិនតាន់សម្រាប់មិនតាន់គេងទេចូលមកគឺ live ចែកជូនតែម្ដងចាបងប្អូនណានៅកំពុងនៅសមុទ្រចាកំពុងនៅសមុទ្រចា call វីដេអូចែកជូនលុយសូមបញ្ជាក់ live call មើលមុខគ្នាចែកជូនលុយអត់មានការទាយលេខវងនិយាយជំរាបសួរលក្ខខណ្ឌតែមួយគត់ក្នុងការ live ចែកជូនលុយlive វីដេអូឃើញមុខគ្នារូបប៉ិតសម្លេងប៉ិតចាបកលកឬខអញ្ចឹងទៅសូមបញ្ជាក់ឥឡូវលើកយកតែម្ដងណាស់ស្រីណុតស្រីណុតគុណខ្មែរគ្រួសារគុណខ្មែរកំសៀជីមឥឡូវខ្ញុំកំពុងចុចបងប្អូនកំពុងចុចចាបងប្អូនសៀផងកូនចុចកូនអ្នកកំព្រាឯរៀបចុចទៅណាបាត់លោតបាត់ជីវិតកូនអ្នកកំព្រាគាត់អាចចុចដាក់ទៅឲ្យលោតទៅណាបាត់អូខេចុចទៅស្រីនោះសិនcall ឃើញមុខគ្នាសំបជាcall ឃើញមុខគ្នាដល់ផ្ទាល់ហើយអត់ឃើញមុខដាច់សំឡេងក៏អត់ចែកជូនដែរតើឃើញមុខរូបប៉ិតសំឡេងប៉ិតបានជូនសួស្ដីឥឡូវខ្ញុំសាក call ម្ដងទៀតបងប្អូនដោយសារតែកៀងខ្ញុំអត់ចុចម្ដងសំរូបប៉ិតសំរូបបើកវីដេអូបងប្អូនលក្ខខណ្ឌខ្ញុំតែមួយទេកកាខលឃើញមុខគ្នារូបប៉ិតសម្លេងប៉ិតទទួលបានលុយដល់ឃើញមុខគ្នាហើយអនុញ្ញាតចេញពីខ្ញុំចំនួនសារិនអូនពីកាសៀវផងអូនសម្លាញ់ខលចូលអូនឯងខលវីដេអូចូលគឺបានបោះខលទេបងអត់ចែកជូនទេព្រោះដឹងថាអ្នកណាជាអ្នកណាមានអ្នកគ្រប់គ្រងពេកបងចូលវា7200លានអ្នកអូនសូមបញ្ជាក់អញ្ចឹងសូមបញ្ជាក់បងប្អូនត្រូវតែចុចឃើញវីដេអូទៅទទួលលុយបានហើយចំនួនប្រមាណចេញពីខ្ញុំព្រោះមករយៈនេះមានប្រែតហើយនិងនរក់ហ្នឹងគឺវាយកវីដេអូរបស់ខ្ញុំហ្នឹងយកទៅឡាយដាក់បោកប្រាស់អីណាមានទូសទាយលេខម្នាក់10000ដុល្លារខ្ញុំដែរចែកជូនអ្នកណាម្នាក់10000ដុល្លារទេសូមបញ្ជាក់
ពីមាត់នាងម៉ៃម៉ៃហើយអ្នកយល់ច្រឡំពីខ្ញុំប្រយ័ត្នបាបសុំបញ្ជាក់សុំបញ្ជាក់អ្នកយល់ច្រឡំប្រយ័ត្នបាបឥឡូវនេះចុចតទៀតដល់ឃើញមុខស្រីនុតចុចម្សាទៀតបើអត់ចុចឃើញមុខគាត់ទទួលបានដែរបងប្អូនណាមានជនពិការអីនៅចិត្តផ្ទះសូមឲ្យខ្ញុំជំនួយខ្ញុំជួយចាខ្ញុំចាយជូនព្រោះខ្ញុំចាយលុយមិនអស់ជីវិតខ្ញុំវារំភើយផាត់សូមបញ្ជាក់សុបាយរីករាយគ្រប់ពេលវេលាកំពុងនៅមាត់សមុទ្របងប្អូនណាកំពុងនៅមាត់សមុទ្រឥឡូវចុចទៀតសាយយន់សួស្ដីមើលសិនមានអ្នកសៀហ៎ខ្ញុំចង់ចូលរួមផងដាក់ខ្ញុំចង់ចូលរួមហោះជន់សារិនហ្នឹងអូនអូនអត់នេះហ្នឹងខចូលមកចុចតទៀតបងប្អូនខមមិននៅថាអ្នកមានអ្នកខ្វះខាតនៅចិត្តផ្ទះខ្ញុំមានជនពិការនៅចិត្តផ្ទះខ្ញុំខ្ញុំត្រូវចង់ឲ្យបងជួយអីចឹងណាចឹងខមមិនចឹងមកខ្ញុំឆាប់មើលឃើញសូមបញ្ជាក់ចាជីវិតខ្ញុំកំពុងនៅមាត់សមុទ្របងប្អូនខ្ញុំសុំពេកហើយសុំពេកហើយមិនបាច់សុំទេបងប្អូនបើចូលមករីករាយចាំសុំហើយបើចូលមកសុំទាំងដកចកាមួនហើយគ្រាន់តែមើលដកចកាមួនមិនបាច់មើលទេតែមើលកន្លែងណារីករាយទៅនិយាយត្រង់ហ្មងអញ្ចឹងណាបើមើលហើយលក្ខណៈវេទនាមើលគេមិនសុបាយចិត្តមិនបាច់មើលទេគេចែកជូនអ្នកណាដែលគេសុបាយចិត្តបុណ្យគេធ្វើចាញ់ពីចិត្តគិតត្រូវធ្វើត្រូវទៅជីវិតខ្លាយជាអ្នកមានសុបោសុបាយមានលុយគ្រប់ពេលវេលាហើយយើងគេចែកជូនលុយហើយយើងត្រូវរីករាយនៅទង្វើល្អរបស់គេហើយមើលហើយត្រូវមើលដោយមានបញ្ញាក៏មើលហើយអាគេចែកជូនលុយហើយគេយកភេកឲ្យអត់ស្ដាប់សម្ដីរបស់គេទេបងប្អូនអ្នកខ្លះគាត់ស្ដាប់ទេគាត់ស្ដាប់ថាគេនិយាយពីអីទៅយកអាការខ្ញុំជាអ្នកល្បីនៅក្នុងពិភពលោកមិនថាប្រទេសថៃប្រទេសចិនឬក៏វៀតណាមឬក៏អាមេរិកឬប្រទេសផ្សេងផ្សេងគេមើលវីដេអូខ្ញុំដូចមើលដែរអញ្ចឹងគេអាចលួចលួចវីដេអូរបស់ខ្ញុំយកទៅឆោកបោកផ្សេងផ្សេងអញ្ចឹងពាក្យសម្ដីម៉ៃម៉ៃគេនិយាយមិនម៉េចហើយដល់យើងអត់ស្ដាប់ទេយើងឃើញគេចែកលុយគេប្រាប់ទៅឲ្យគេចែកវីដេអូឃើញមុខគ្នាហើយដល់យើងឃើញអាគេយកទៅខមមិនចែកម្នាក់10000ដុល្លារស្អីចុចលីងចុចលីងពីអង្កលណាបើខ្ញុំមិនដែរចុចឲ្យចុចលីងទៅប្រេះផ្ដាសផងណាបងប្អូនអានជីវិតគេអញ្ញែអញ្ញៃអីក៏អញ្ញែអញ្ញៃអីបើជីវិតគេសុខសាន្តគេរស់នៅមានបានសុខសាន្តគ្រប់ពេលវេលាឥឡូវកំពុងត្រៀមចុចអាមួយព្រោះអ្នកហើយសារិននេះខ្ញុំកំពុងចាំគាត់ព្រមចូលមកឲ្យបងប្អូនអ្នកពោះធំចូលមកបើអត់អែតចូលបងត្រូវការខលឃើញមុខគ្នាអូនឡាញ់អញ្ចឹងណាណារ៉េតអូខេអូនឡាញ់មើលណារ៉េតចូលមកអូនឡាញ់ចុចទៅអា
អ៊ីនធឺណិត slow មែនអរ៉េតសួស្តីបង slow បងស្រីនៅខាងណែជ្រុប wifi ផងចុចអត់ឃើញបើប្រឡឹងណាច្បាស់ណាបងបើប្រឡឹងអើយហើយនៅណាបងបងបងសួស្តីបងស្រីមានបនបងណៃមើលចាមានអ្នកចិត្តខាងណាកំសត់វេទនាតោកយ៉ាអីរੋឲ្យបង2-3អ្នកមិនឲ្យវាស័កសមណាមានបងមានមកកន្លែងណៃយកវីដេអូទៅហើយបងសុំជួបគាត់ឲ្យផ្ទាល់មានអ្នកនៅចិត្តផ្ទះបើប្រឡឹងអូមានតែអ្នកនៅចិត្តស្រុកខ្ញុំថ្ងៃនេះខ្ញុំនៅខេត្តបងឥឡូវចាំបង្ហាញឥឡូវចូលមកហើយបងជូនម្នាយអូនដូចនៅឯពុកទៅស្លាប់ឯចាអ្នកម្ដាយនៅតែពុកទៅបាត់ហើយបងជូនមកអូនឡាញ់ជូន74អូគាត់74គាត់រស់នៅមួយពីណាចាអឺនៅជាមួយបងស្រីនៅជាមួយបងចាតែខ្ញុំសុខភាពគាត់មិនដែរអត់ទៅជាទេបងអើយបាត់ដើរអត់សំណាងធម្មតា74ដើរអីកម្លាំងពលាំងអីមិនទៅអូនឡាញ់អឺគាត់ពេលគាត់ឈឺមួយផ្លែទៅបងពេលគាត់ជាមួយផ្លែទៅមិនដែររកពោះអឺចារ៉ាំមិនដែរឥឡូវពេលបាត់បងលោកកពុកតែធ្វើចិត្តអូនសំណាងមនុស្សយើងវាដូចទីធម្មជាតិអញ្ចឹងណាហើយឥឡូវដល់មិនបាច់ឥឡូវជួបបងហើយแฟนសំណាក់ចិត្តបងអត់ជូនលុយអូនទេជូនទៅម្ដាយរបស់អូនណាអូនសំឡាញ់នាងល្អចាអរគុណស្ដានបងនាងល្អអឺនោះអ្នកជូនពរឲ្យបងមានសុភមង្គលក្នុងក្រុមគ្រួសារជូនពរឲ្យបងសុខចម្រើនរហូតទៅទីណាឲ្យជួបតែប្តីសុខតែចម្រើនហើយអាយុមិនអ្នកសុខពលៈរហូតបងយកជូនលោកម្ដាយបងអូនហ្នឹងចំនួន150,000រៀលអូនសម្លាញ់ណាចាបងអរគុណច្រើនបងអូយបងបាត់លឺដឹងសុខចិត្តប៉ុណ្ណាដែរបងស្រីអើយឥឡូវយកជូនទៅព្រោះអត់មានអ្នកអីនៅចិត្តវាពិបាកអញ្ចឹងយកទៅជូនម្ដាយអូនលឿនជាងអញ្ចឹងណាចាំឆាតចាបងចាហើយនិយាយកោការថាអូនមើលផេកបងនេះចំណាប់អារម្មណ៍ហើយលក្ខនិយាយលក្ខខណ្ឌចែកជូនលុយសិនថាលក្ខខណ្ឌចែកជូនលុយហ្នឹងបែបម៉េចមើលឥឡូវរៀបរាប់បន្តិចប្រាប់មើលលក្ខខណ្ឌបងស្រីចែកជូនលុយចែកខលវីដេអូជក់ប៉ិតអត់មានថាឆាតតាមផេកនិយាយតែ2អ្នកស្ងាត់អត់ទេគឺលក្ខខណ្ឌបងស្រីចែកផ្ទាល់ខលវីដេអូផ្ទាល់ហ្មងឃើញគេយកវីដេអូបងទៅ live បោកប្រាស់ដូចដាក់អីមានរូបមានគូមានផុសរូបភាពអីហ្នឹងអាហ្នឹងមិនអូនឯងឃើញអញ្ចឹងមានអារម្មណ៍បែបមិនតែជឿជាក់ឬក៏មានច្រឡំថាជាបងឯងអត់ច្រឡំសំបីតែបន្តិចអត់ច្រឡំដែរគឺជឿជាក់លើបងគឺបងអត់ធ្វើអញ្ចឹងឯងមនុស្សបងគឺច្បាស់លាស់ 100% អត់យកផេកទៅឡាយចែកអញ្ចឹងគឺមិនមែនបងស្រីទេពុកម៉ែបងប្អូនអញ្ចឹងបងអូនស្រីរៀបរាប់បន្តិចថាតើពីមុនហ្នឹងយើងជាមិត្តភក្តិគ្នាជាសាច់ញាតិឬក៏មិនដែរជាឫជាហ្វេគឺ
សួស្តីបងប្អូននៅក្នុងហ្វេនបងមីទាំងអស់គឺនាងខ្ញុំមិនបានជួបសាច់ឈាមគាត់ឬក៏មិត្តភក្តិឬក៏បងប្អូនទាំងអស់ខ្ញុំគឺហ្វេនរបស់គាត់ខ្ញុំតាមដានផេកគាត់យូរឆ្នាំហើយបងប្អូនពុកម៉ែបងប្អូនគឺគាត់មិនមានការបោកប្រាស់ឬការរស់ស៊ីអីវ័យហើយបងប្អូននៅខេត្តអីប្រាប់ខ្ញុំរៀបប្រាប់បងប្អូនហើយនៅភូមិអីស្រុកអីចឹងណាខ្ញុំរស់រងឯងរស់នៅកំពង់ធំសុខតុកភូមិសំពងឃុំប្រសាទចាអរគុណច្រើនអូនសម្លាញ់បងម៉ែបងប្អូនដូចបងអូនស្រីជំរាបអញ្ចឹងដោយសារតែតាមប៉ិតដូចបងខលអញ្ចឹងសួរថាមានបំណងទេដែលខលទៅបងអូនគឺមានបំណងតែក៏បំណងចៃទូអ្នកផ្សេងតែដល់ឃើញអូនលូចមកគឺមានចំណាប់អារម្មណ៍ចុចទៅមុនគេតែមូលហេតុអីដែលចុចមុនគេដោយសារតែអូនមានភាពជឿជាក់ចំពោះបងគេហៅបងម៉ែបងប្អូនឃើញហើយបងប្អូនស្រីបីដងដែលស្រស់ស្អាតគេហៅថាទទួលនឹងការគោរពពីក្តីស្រឡាញ់ពីបងដូចគ្នាបងស្រឡាញ់គេហៅថាចិត្តតែមួយដល់អញ្ចឹងខ្ញុំចូលចិត្តគេហៅថាការចាយលុយត្រូវការរស់នៅត្រូវបំពេញជីវិតត្រូវអញ្ចឹងចំពោះបងស្រឡាញ់បងអូនព្រោះបងដឹងថាបងអូនដោយក្តីគោរពបងនិងក្តីស្រឡាញ់នឹងមានទំនុកចិត្តទៅចែកជូនទោះជាបងចែកជូនម្ដងលើកមុនតែចែកជូនក្អាវលើកនេះចែកជូនលុយប៉ុន្តែនៅតែបន្តបន្តអញ្ចឹងតែជួងកាអាចនឹងពិសេសជាងនេះអញ្ចឹងណាអាចនឹងពិសេសជាងនេះចាបងចាចាំថាមូលហេតុអីខ្ញុំត្រូវការចែកមនុស្សដែលគេហៅថាមនុស្សដែលយល់ពីយើងគេហៅអូនសម្លាញ់យកណែឯងត្រូវរៀនតាមកូកាបងអូនសម្លាញ់ចំពោះបងប្អូនកដ ாய் ចំពោះមិត្តភក្តិកដ ாய் កន្លែងកាងារកដ ாய் គេជាអ្នកក្រៅកដ ாய் បើគេស្រឡាញ់ចូលចិត្តណាគេស្រឡាញ់យើងគេយកចិត្តទុកដាក់ចំពោះយើងគេជឿជាក់ចំពោះយើងចាត្រូវអ្នកជាសាច់ញាតិរបស់យើងកដ ாய் ឬអ្នកដតីកដ ாய் ប៉ុន្តែយើងធ្វើល្អជាមួយដូចថាមិនសាច់ញាតិកដ ாய் មិនមិត្តភក្តិកដ ாய் ត្រឹមអ្នកដតីកដ ாய் សំខាន់យើងធ្វើយ៉ាងការគិតត្រូវដូចបងចឹងឃើញបងដើររស់នៅដើរពីប្រទេសមួយទៅប្រទេសមួយបងសប្បាយរីករាយបងហេតុអីបងធ្វើបែបហ្នឹងអ្នកខ្លះថាអូធ្វើបែបហ្នឹងមានលុយអីជីវិតបងអូនឯងឃើញហ៎រំភើយផាត់មានលុយចាយមិនអស់អញ្ចឹងណាថ្ងៃណាចាតែបងមើលឃើញថាអូថ្ងៃហ្នឹងបងមិនសូវសប្បាយចិត្តបងមានលុយជីវិតអូនមើលមិនឃើញតែថ្ងៃមុខតែទៅបងជួយគឺបងជួយតែម្ដងដល់កលៈទេសៈអញ្ចឹងបងសម្លាញ់ចាចាំមើលបងចាគិតត្រូវមើលអ្វីដែលខ្លួនឯងសុខចិត្តគិតអ្វីដែលសុខចិត្តឲ្យលុយអ្នកណាដែលគេនិយាយសុខចិត្តឲ្យគេឲ្យតម្លៃចាតែឲ្យអាលុយមនុស្សហើយដែលប្រមាថមើលងារយើងទុកចិត្តចំពោះយើងហ្នឹងវាស្មើនឹងយើងដូចយកលុយយកទៅដុតនៅក្នុងភ្លើងអញ្ចឹងអូនសម្លាញ់ឬក៏យកលុយបាច់តាមសមុទ្រចាបងអញ្ចឹងការគិតត្រូវប្រព្រឹត្តត្រូវដូចថ្ងៃមើលពេកបងអញ្ចឹងទោះប្រមាណលានឆ្នាំឬប្រមាណលានថ្ងៃក៏នៅតែមិនដែរទោះអ្នកច្រឡំតែការប៉ុន្តែជាការប៉ុនបងមានដែរបោកប្រាស់នេះណាមែនអត់អូនសម្លាញ់មែនបងមែនបងនៅតែគេនៅតែគេគិតមកត្រង់គឺបើអ្នកយល់ពីបងដោយអូនអ្នកយល់ពីបងសម្លាញ់បងគឺជាក់ចំពោះបងណាតែអ្នកមិនយល់ពីបងគឺមានការយល់ច្រឡំចឹងណាមែនអត់បើយល់ច្រឡំទៅសិក្សាលម្អិតមានន័យថាបានលទ្ធផលថាប៉ិតឬខ្លាំងខ្លាយដល់ពេលបើយើងចង់និយាយថាយើងចង់និយាយថាគេជាជនបោកប្រាស់តែចំណុចណាដែលយើងជនបោកប្រាស់ដល់អ្នកទៅសិក្សាពីផេកគេលំអិតដូចផេករបស់បងមានចំនួនអ្នកគ្រប់គ្រងចូលមកលៀនអ្នកវីដេអូរបស់គេរាប់ម៉ឺនរាប់លៀន view គាត់គេផុសរូប
ចុច like រាប់តែទេវីដេអូចុច like មិនចេះតិចចុះរឿងអីដែលយើងមិនបានសិក្សាគេច្បាស់ទៅសេចក្តីល្អដល់ពេលចឹងថាអូអ្នកមិនជឿចិត្តអ្នកមិនជឿជាក់អ្នកមានការយល់ច្រឡំពីខ្ញុំអ្នកបានជេរខ្ញុំប៉ុន្តែអ្នកមិនបានសិក្សាពីខ្ញុំសួរថាយើងឲ្យលុយមនុស្សដែលមិនមានការយល់អំពីយើងតើបានបនអត់បានបនទេធ្វើបនហ្នឹងចឹងបានថាធ្វើបនមិនមែននៅចំពោះតែទៅបុះហ្នឹងណាអូនសម្លាញ់ស្វែងធ្វើបនមិនមែនតែប្រកាសទៅវត្តបានបនទេធ្វើបនត្រូវមានបញ្ញាធ្វើបនត្រូវមានបញ្ញាធ្វើកន្លែងណាមនុស្សកន្លែងណាសុខចិត្តមនុស្សដែលកំពុងខ្វះខាតមនុស្សដែលកំពុងខ្វះចំណេះដឹងមនុស្សដែលកំពុងខ្វះភាពរីករាយផ្ដាល់ទៅគេចង់បានដាច់អ៊ីនធឺណិតចាបងចាចាអូនសម្លាញ់គៀងសង្ស័យមានអ្នកខាងអូខេមកវិញហ្នឹងមកវិញបងប្អូនឲ្យបេះដូងឲ្យខ្លាំងអញ្ចឹងណាខ្ញុំនៅខ្សែបន្តបន្ទាប់អញ្ចឹងប៉ុន្តែពេលខ្លះខ្ញុំសម្រាកដោយសារតែមិនរវល់ដើរលេងព្រោះរយៈនេះដើរលេងក្រៅប្រទេសនេះមួយនេះមួយអូយទៅបងដើរលេងគឺសុបាយចិត្តរំភើបនោះទោះម្បាននៅចិត្តបងឬក៏ម្បានដើរជាមួយក៏មានអារម្មណ៍និយាយថាដល់ប្រទេសណាក៏ដោយឥឡូវយើងមើលមិនថាយើងមិនអីនិយាយចឹងហ្មងចង់និយាយថាចង់និយាយថាមនុស្សទៅខ្វល់មនុស្សមានប្រគេហាស្អីក៏ជឿជាក់ហើយអារឿងប្រែតនរុណាអីគេចង់ប្រខូចឈ្មោះហើយចង់ប្រខូចទៅអាយប្រខូចទៅខ្ញុំទៅយកកិត្តិយសឲ្យមុខមាត់ខ្ញុំក្រាស់ស្រាប់ហើយហើយសំខាន់សំខាន់ហ្មងដើរលេងគឺសំខាន់ចេះយើងកុំឲ្យគេឃើញយើងដើរលេងហ្មងសំខាន់ហ្មងគឺតង្គីបតង្គីបយល់ហ៎តង្គីបចាយហើយចង់ចែកឲ្យវារឿងថាគេស្អីជន់បោកប្រាស់ពូននៅក្នុងនៅខាងក្រៅអត់ចង់បង្ហាញលុយដាក់ម្ដងហើយចាំចង់និយាយថាថាគេជន់បោកប្រាស់ជុកគេចែកតែ5សន្លឹកឬ10សន្លឹកក៏គេនៅតែជាគេដែរចឹងហ៎ហើយមុនណាហើយអាអ្នកខ្លះមកអើខ្ញុំឈប់ជឿអើឈប់ជឿតើឆ្ងាយក៏មកញ៉េញ៉ៃគេធ្វើអីគេគន់តម្លៃកំសាន្តគេចែកញ៉ៃឥឡូវដូចរាក់ស៊ីថ្មិញតាក់ទងសុខភាពកាងចាំកូនធ្វើមិនឲ្យខ្លាចជាអ្នកមានសួរថាចុះអ្នកឯងមកចែករំលែកចែកលុយគេណាមានលុយចាស់ខ្ញុំមានចាយមិនអស់ចាស់ខ្ញុំអញ្ចឹងខ្ញុំមានចាយណងនិយាយចឹងមែនតែសួរថាចាយមិនអស់ណាមានន័យថាម៉េចមានន័យថាវាគ្រប់គ្រាន់ហើយវាហៀហោហើយវាសល់នៅក្នុងផ្ទះហើយវាសល់នៅក្នុងកាបូបមែនអត់ចេះមែនបងឯងគួរថាឯងចាំមកចែករំលែកកំណត់ទេរឿងតាក់ទងនឹងខ្មិចនេះឯងធ្វើបានផងមួយលានភាគរយខ្ញុំឯងមិនធ្វើបានផងតាក់ទងគ្រួសារមើលអង្គុយបកែអួតអង្គុយបកែនិយាយគេណាឯងធ្វើបានណាចាប្តីខ្ញុំស្រឡាញ់បាត់មុខខ្ញុំមិនបានថ្នាក់ថ្នងខ្ញុំឲ្យលុយខ្ញុំមិនខ្វះចាយកន្លែងសុបាយហើយនឹងស្អាតភាពស្រស់ស្អាតចាសុំអញ្ជើញអួតមើលហើយដល់ពេលគេបង្ហាញថាគេអួតអេអួតមួយនេះសំខាន់ការប៉ិតមែនណាមានការប៉ិតខ្លាចអីបង្ហាញមែនណាអូនសម្លាញ់មែនចាមែនជឿតែពូបងអូនវិញជឿ 100% អមេដៃអរគុណច្រើនបងដឹងទូអូនមិនប្រាប់បងក៏បងដឹងដែរព្រោះបងអាចមើលព្រោះមនុស្សដើរមកដល់ចំណុចនេះហើយ20ឆ្នាំក្រោយមួយលានឆ្នាំក្រោយតើម៉េចទូបងបិទកែឡៃហើយអាពួកប្រែតនរោហ្នឹងវាយកទៅបខូចគេឈ្មោះបងបែបហើយបខូចបខូចទៅខ្ញុំមានតរោស៊ីចាញ់ផាទៅបោកប្រាស់នៅណាមែនអត់មែនសំខាន់អត់ឡើយទួមកបយូរប្រហែលមើលឡាយមកស្មានណាអូនឯងមើលមកបឡាយយកវិញខែ5ទៅ 10k ហើយបើចង់បយូរច្រើនជាងហ្នឹងក៏បានបញ្ហាដែរគឺអាចឹងមិនគេហៅថាមនុស្សដែលប៉ិតប្រកាត់ហើយទៅខ្វះស្អីគេមើលផងឆា
ណាកន្លែងដេកមិនអស់លុយជាណោះមិនអស់លុយស្នេហាគឺថាមានតែលុយយកមកឲ្យរំភើយផាត់អង្គុយមើលទឹកសមុទ្រអូនមើលអូនមើលហ្នឹងចាផាត់ទឹកដូងសម្រាប់លុយពេញកបងចង់ចាយស្នេហាហើយកុំប្រាប់ថាអីគេបោកគេប្រាស់ចាលុយគេចាយមកហើយណាចាកុំច្រឡំហើយមើលមកជីវិតអូនរំភើយផាត់មែនទេចង់ជ្រៀតមានក្តីសុខហើយទៅខ្វល់អីមកលុយពេញពេញកបោកចាយមិនអស់ទៅគឺអញ្ចឹងហើយថាទេអួតទេអួតអួតសំសំខាន់អួតសំជឿជាក់ចាមែនណាអូនធាអូនធាចូលមកអូនម្លេះណយណាអូនទៅទៀតដាក់ក្រោយបីនេះទៅម្លឹងតតមានពេលទេសថប់ផែនទេណាអត់លុយដើរលេងអីមកបាច់ចែកអ្នកមានទៅចែកអ្នកក្រក៏ចែកដែរសំខាន់អ្នកណាស្រឡាញ់ខ្ញុំបងម៉ែបងប្អូនណាបងអូនស្រីគាត់មានឪពុកក៏ជាដូចជនពិការដែរអូនស្រឡាញ់ណាតែលាចាំថតខ្សែភ្លើងចាំថតខ្សែភ្លើងទៅណាតែដាច់ហើយគាត់បានលាចាក់ទៅហើយអញ្ចឹងណាបងអូនស្រីក៏គាត់ជាឥឡូវសត្វថ្ងៃកំព្រាអញ្ចឹងណាតែគាត់ក៏ឥឡូវក៏មានទៅបំពេញកិច្ចការបន្តិចទៀតបងហៅឯងទៅចាំថ្ងៃណាមួយបងអូនស្រីបងគេរៀបចំកន្លែងបាក់ខាងអីមួយបងឲ្យណែទៅទៅកន្លែងហើយថ្ងៃណាមួយសង្ឃឹមថាបានជួបបងដល់ផ្ទាល់ហើយខ្ញុំឡាញ់ខ្ញុំមិនតន់ដល់ពេលចូលមកអធិរបើប្រឡឹងខ្ញុំពេលខ្លះខ្ញុំជឿជាក់ចឹងគង់ថ្ងៃណាមានពេលឱកាសឲ្យខ្ញុំនឹងបានជួបបងស្រីជួបបងនិស័យគុំថករស់គ្នាទេដូចស្នេហ៍បងអញ្ចឹងស្នេហ៍ហាបងអត់ឲ្យឃើញហើយគាត់ណាបងឯងណាកាមេរ៉ាស៊ីនតែក៏មានភាពជឿជាក់ណាឡាយកាមេរ៉ាស៊ីនតែជឿជាក់សម្បល់ខ្មៅឬសមុខចមោះធំមាត់ធំអត់សំខាន់សំខាន់មានលុយមានក្តីសុខហ្វេនស្រឡាញ់ជឿជាក់ឯណាអូកាមេរ៉ាស៊ីនតែមានកប៉ៅនៅចិនណាមានកប៉ៅនៅនេះណាកប៉ៅនៅអ៊ីនចយណានេះចាយតើណែគេនៅណែណែតែវាក់ចាយលុយកំខាញ់ជាចូលវត្តចោលខ្វាច់ចោលត្រង់រត់ត្រឹមបងបងមកអីដែរព្រោះឲ្យបងនៅអីម្ដងនៅភពនេះម្ដងនៅភពនោះអូនម្លាញ់មែនអត់មែនចាយរងខំភើងទេណាមួយតែគាត់ថាអូនជឿជាក់ចេះថាមនុស្សដែលធ្វើសេចក្តីល្អនៅតែល្អការប៉ិតនៅតែការប៉ិតអញ្ចឹងណាយើងសន្សំសេចក្តីល្អអញ្ចឹងយើងកុំរស់នៅទៅធ្វើបាបបំពានអ្នកដទៃដោយសត្វអញ្ចឹងឧទាហរណ៍សត្វនេះអញ្ចឹងអូនតម្លៃសត្វនេះវានៅតែវាទេអូនឃើញហើយយើងមិនប៉ះពាល់មិនទៅឲ្យក្តីស្រឡាញ់អញ្ចឹងគេក៏មិនប៉ះពាល់យើងដែរប៉ុន្តែគាត់ថាយើងរើសទីកន្លែងដែរប្រភេទមនុស្សហ្នឹងតែយើងខំធ្វើល្អដល់ចង់ងាប់បដាយប្រភេទមនុស្សពុះវែកអញ្ចឹងហ្នឹងឯងទៅធ្វើដល់ងាប់ទៀតក៏វានៅតែចឹកខំយើងដែរចឹងការរត់ខ្សែទុកមនុស្សកុំរត់តាមអារម្មណ៍រត់តាមបញ្ញាមើលអ្នកណារីកចម្រើនមើលអ្នកណាដែលគេមានគុណធម៌សេចក្តីថ្លៃថ្នូរគុណធម៌ជាមនុស្សរត់ទៅអូនសម្លាញ់មិនចេះខុសទេប្រុសល្អសខ្មៅហត់ខែបមាត់ត្រង់ឲ្យតែចិត្តស្មោះត្រង់ឲ្យចិត្តល្អយល់ទៅជឿបងឲ្យមិនបាច់រើសយល់ដល់ស្អាតទេប៉ុន្តែបើរូបសម្បត្តិកាន់តែស្អាតហើយចិត្តក៏ស្អាតទៀតមានលុយទៀតអាហ្នឹងកាន់តែអស្ចារ្យស្នេហាមហាលោតផ្លោះឲ្យមែនអត់មែនចាតអូនអូនអូនសម្លាញ់ក្នុងនាមជាហ្វេនម្នាក់ណាដល់ពេលស្គាល់បងមៃបកាយនិយាយបូបាច់បូហាមិនចេះរៀងស្ងួតអូនសម្លាញ់មានអារម្មណ៍យ៉ាងណាដែរមានអារម្មណ៍ពេកខ្លះនៅឃើញថាអូយបងប៉ិននិយាយហ្នឹងបើខ្ញុំពេញដឹងរនឹកនិយាយថាមិនខ្លះទេរនឹកអញ្ចឹងបងពេកណាសរសើរបង
ឯងពេញបេះដូងអត់មានកុហកអីដល់សារពេញចិត្តបោះសុបរបស់ខ្ញុំហ្មងបើខ្ញុំវិញខ្ញុំនិយាយអញ្ចឹងចង់ឯងខ្លះនេះស្និទ្ធស្នាលមួយបងបានទេញយផងខ្ញុំអត់សូវភ័យដបងវិញខ្ញុំចិត្តចាក់ជើងបាច់ញ៉ាំឡើងស្រាក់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 យ៉ាហើយជឿចាំម្លេះតែគាត់ថាគេអារឿងគេយកវីដេអូរបស់យើងគេគេហៅមនុស្សខូចវារត់នឹកតែកន្លែងខូចប្រខូចគេឈ្មោះគ្រប់សពបែបយ៉ាងទាំងអស់មែនអត់អញ្ចឹងណាយើងទី1ហាមមនុស្សពិបាកហាមមនុស្សមិនឲ្យខូចក៏ពិបាកដែរដល់ចិត្តវាប្រឈប់ខ្លួនវាមែនអត់ហើយដូចមនុស្សបងមនុស្សចិត្តប៉ឹងផ្ដាល់មនុស្សតែសម្អាតមានសម្លាប់ផងហើយតែហ៊ានកាប់ដាវឯណាទៅប៉ឹងផ្ដាល់គេមែនអត់អូនម្លាក់ចានិយាយពីពីមាត់វិញបានណានិយាយបានតែប៉ុន្តែអាចិតហ្នឹងសុំបាយតមូសមួយអាសัตว์មួយមានសម្លាប់ផងខ្លាចបាបអត់អត់តែមួយទៀតអូនណៃនិយាយអូនណៃគិតនិយាយមែនណាអានេះចំពោះចិត្តបងណាបើយើងសម្លាប់មូសយើងនិយាយដោយប្រើបញ្ញាសម្លាប់មួយទៀតសัตว์ហ្នឹងវាសัตว์ហ្នឹងវាដើរតែខំគេវាចង្រៃហើយបើកាលណាយើងវាយវាទៅសួរថាតើយើងមានតម្លៃក្នុងការវាយវាទេអត់ចង់វាយវាទេគាត់តែផ្ទាត់វាចេញហើយមួយទៀតវាវាយវាហើយវាដៃនឹងប្រឡាក់ឈាមមែនអត់ហើយដល់ពេលប្រឡាក់ឈាមហើយវាកំណត់ខ្លាចនាំមេរោគទៀតនាំមេរោគយើងទៀតដល់អញ្ចឹងចាត់សម្អោចនេះមួយសัตว์មូសនេះពេររុយនេះបីມັນយកដៃទៅប៉ះទេក្លាស់ចេញពេលវាចូលក្នុងឡានអញ្ចឹងបើកញ្ចក់ហើយមានប្តីមានប្អូនអីក៏ដោយមិននៅចិត្តអូនកុំវាយកុំវាយវាឲ្យសិតសេរីភាពឲ្យទៅទៅវាទៅអាហ្នឹងអាហ្នឹងធានាប៉ិតហើយគាត់ណារុយហើយសម្អោចមិនហ៊ាននៅសម្រាប់គេទៅបោកប្រាស់គេត្រង់ណាហើយទៅបោកប្រាស់មិនយកអីឥឡូវបោកប្រាស់ទៅហើយបើលុយចាយពេញពេញបោកចាយវាមិនអស់ណាឥឡូវសួរទៅបោកអីហើយមកខែទល់មកខែប្តីឲ្យចាយវាមិនខ្វះអូឯងគិតមកតែដើរលេងមិនខ្វះហើយមិនចេះអស់ទេអាហ្នឹងមិនហានមិនហានអូនម៉ែអូនឯងគិតមកពេញពេញក៏បោកហើយតែខ្វះឯងចាយហ៎ចឹងបានថាវាយើងត្រូវរីករាយសុបាយគ្រប់ពេលវេលាជាមួយនឹងជីវិតចានៅកន្លែងណាបានសុកនៅហ្នឹងធ្វើមិនបានសុកធ្វើចឹងតែធ្វើរឿងល្អទេសឬខ្មៅມັນសំខាន់តែសំខាន់សុបាយគេធន់គេដើរនៅមាត់សមុទ្រគេបាញ់លៀបលេក៏គេយល់ថាមានភាពជឿជាក់ហើយមានសេចក្តីសុកដែរគេនិយាយចឹងសុកចិត្តគេមិនគេនិយាយចឹងសុកចិត្តឡើងណាចាគេមិនគេមិនគេចេះចឹងគេចេះចឹងគេលើកដៃលើកជើងចឹងសង្កាត់គេមានភាពជឿជាក់អាស្រីណុតអូនសម្លាញ់អើយអូនឯងតែមចូលចាំដល់ក្រោយព្យាយាមទៀតអូនសម្លាញ់បងចាំដែរដល់មកអួតទេចាសំខាន់គេអួតសោមឥឡូវបងមិនអួតសោមបានអូនម៉េចចាខ្ញុំនិយាយថាខ្ញុំសោមសោមចំបេះពីអីនិយាយពីអួតពីក្តីយកមកអួតជាមួយខ្ញុំមកជើងខ្លាំងយកមកធ្វើម៉េចឲ្យប្តីស្រឡាញ់ចិញ្ចឹមកូនម៉េចឲ្យកូនស្ដាប់បង្គាប់ហើយមានគុណធម៌មនុស្សរស់មានអ្វីដែលក្តីសុខបំផុតសុខភាពមកបណាំងសុខភាពយកអីមកភ្នាល់ជាមួយខ្ញុំយកសុខភាពមែនអត់អូនស្រឡាញ់ចំអ្នកឯងប្រគួតអីចំណេះដឹងចំណេះដឹងអ្នកឯងយកចំណេះដឹងយកមកប្រើប្រាស់ណាចំណេះដឹងបែបណាធ្វើឲ្យខ្លួនឯងមានសេចក្តីសុខចំណុចសំខាន់ធ្វើឲ្យខ្លួនឯងរីកចម្រើនទាំងសុខភាពហើយទាំងការរស់នៅមនុស្សមានអីគេចំណេះដឹងយកមកប្រើលុយសេដ្ឋកិច្ចសុខភាពសុភមង្គលគ្រួសារផ្សេងគេទៀតសិទ្ធិសេរីភាពចុះអ្នកឯងមានប្រមាណតែអ្នកឯងមានចំណុចទាំងអស់ហ្នឹងដែរមែនអត់យកមកអ្នកជេរបងបើអត់និយាយប៉ះពាល់អ្នកផ្សេងបើអត់និយាយប៉ះពាល់ទៅខ្លួនឯង
ងនិយាយតែអ្នកប៉ះពាល់ជាមួយបងយំយំមកប្រកួតមកមានអីអ្នកឯងថាអូខ្ញុំខ្លាំងខ្ញុំបកកែខ្ញុំអស់ចាមហាលោតផ្លោះអាប្តីអ្នកធ្វើឲ្យប្រុសអ្នកឯងស្រឡាញ់អ្នកឯងងុកងុលបាត់មុខមិនបានហើយណាមែនអត់អ្នកឯងថាខ្ញុំមែនតែខ្ញុំអស់ចាមដឹងអឺដើរលេងក្រៅប្រទេសជាមើលអ្នកឯងពេលដើរលេងអ្នកឯងស្គាល់ផ្លូវស្គាល់តំបន់ធ្វើឲ្យគេធ្វើឲ្យជីវិតអ្នកឯងគ្រប់រីករាយគ្រប់ពេលវេលាធ្វើបានអត់មនុស្សដែលអាចធ្វើបានមានន័យថាវាចេញលទ្ធផលលទ្ធផលគឺយើងមើលឃើញមែនណាអូនសម្លាញ់ហើយលោកសុចាតួតួពិតហ្មងឥឡូវពុកម៉ែបងអើប្អូនណាកូនក្មួយទាំងឡាយសូមឲ្យបេះដូងមួយព្រោះភេករបស់ខ្ញុំតាហ៊ានតាប្រេះប្រាស់មានអ្នកចុចចំតិចហ៎អញ្ចឹងណាតោះអត់បានបាញ់ចូលក្របក៏បាញ់ចូលក្របវានឹងលំនឹងជាងហ្នឹងអូនម្លាញ់ហ៎ព្រោះអត់បានឲ្យបេះដូងឲ្យខ្លាំងឲ្យឈាមមួយនឹងមកវិញឲ្យភេកតែអញ្ចឹងវានឹងដាច់គាំងវាគាំងណាហើយព្រោះមានអ្នកចំតិចហើយចង់និយាយថាអញ្ចឹងទោះលើកមុនកំតិចចឹងកំតិចតិចតែស្រាច់ចង់កងសំខាន់ឧទាហរណ៍ថាខែហ្នឹងបងមានអ្នកប៉ុនប៉ុនប៉ងអាក្រក់សារចំពេលកំតិចវាធ្វើឲ្យមុខយើងវាផ្អាកមួយយ៉ាក់ស្មាតោះឧទាហរណ៍បើចោលចង់មករួមមុខក៏រួមឃើញដែរព្រោះគេកំតិចហ្នឹងអ្នកចង់ធ្វើបាត់ស្ងាត់សិនហ្នឹងមែនអត់វាស្ងាត់ដែរស្ងាត់ដែរមែនអត់ទេមែនមែនចាតែរត់ធ្វើទេពេលធ្វើដំណើរហូនសម្លាញ់តែនេះដល់មកអួតទៀតហ៎ពេលខ្លះធ្វើដំណើរថាតែមកពេលធ្វើដំណើរទៅវាមានការអាក់ហានអាក់ហាន5នាទីអីទៅដល់យើងគិតត្រូវគិតថាអូការអាក់ហានសំខាន់សុវត្ថិភាពយើងឈរចំណុចនឹងយើងមានក្តីសុខជួងកាលអាផ្លូវខាងមុខនឹងវាមានបញ្ហាអីនៅខាងមុខប៉ុន្តែបើយើងអាក់ហាន5ឬ10នាទីឬ1ម៉ោងសំខាន់ជីវិតយើងសុខសាន្តយើងយកអាក់ហាននឹង enjoy នៅគេហៅថាស្រស់ស្រូបអាបរិយាកាសដែលយើងកំពុងតែអាក់ហានហ្នឹងអូនសម្លាញ់ក្តីសុភាពមនុស្សថ្មីទៅថ្មីដែលយើងជុំវិញដល់ចឹងធ្វើដំណើរសំខាន់ឯងចង់នៅកន្លែងណាក៏ខ្ញុំត្រូវតែរីករាយដែរមែនអត់ចឹងកាត់ចំណុចណាចាពេញចង់និយាយថានៅត្រង់ណាឲ្យយើងចេះមានក្តីសុខក្តីសុខអីអូនចម្លាញ់ចេះមានក្តីសុខហ្នឹងចាចាអរគុណច្រើនលោកបងប្រុសឬលោកពូណាហៅបងប្រុសសុខាណាក៏ថាណាអៀបសុខាកាលណាមួយឲ្យពុនចូលមកពូចូលមកបានដែរក្នុងឲ្យតែប្រកែប្រពន្ធហើយប្តីតាសាសេអាសាចុចឡាច់ហ្នឹងដឹងអាខចែកជុះនុយទៅអត់បញ្ហាទេខតែមុននឹងក្រោយតែពេលខ្លះតែបានជួបអូនណារ៉េតហើយគឺមិនចង់ចាក់ចេញឲ្យនិយាយគ្នាមិនចេះហត់គេហៅមនុស្សក្តីស្រឡាញ់ដោយការយកចិត្តទុកដាក់មនុស្សពីរនាក់រស់នៅជាមួយគ្នាចាអរគុណចាកើតមកពីការយកចិត្តទុកដាក់ឃើញទេមនុស្សស្រឡាញ់មនុស្សស្រឡាញ់គ្នាបានយូរវែងពីរនាក់ដោយសារតែមនុស្សនឹងចេះយល់ចិត្តមែនទេស្ដាប់គ្នាយល់គ្នាទៅវិញទៅមកណាយើងនិយាយគ្នាប៉ុណ្ណឹងតែរកឃើញណាយើងឃើញណាថាចំឃើញណាណាកំប៉ាស់ fan របស់ខ្ញុំណាអេតាមរ៉េតណាកំប៉ាស់បងមៃខៀវហ៎ប៉ាន់បានតែចឹងទេព្រោះមនុស្សនេះសឹងមិនចូលចិត្តទៅមានរឿងជាមួយអ្នកណាមែនណាអូនឡាញ់ហែនចៃពេលខ្លះគេនិយាយច្រើននិយាយដើមគេលេចកាត់ណាឆត់ដើរចាញ់ខ្ញុំអត់គេស្ដាប់យាយត្រូវតែអញ្ចឹងអូនសម្លាញ់ឥឡូវនេះបងកំពុងនៅសមុទ្រអូនឡាញ់ជប់ញឹមបងហាននៅសមុទ្រឥឡូវជប់ហ៎អរំភើយផាត់រជាកាយាអោអចិន្តាស្នេហាគ្រប់ពេលវេលា
ៀងតែនាងមករឺតែដាក់ចូលក្នុងបងបងតោះតោះអើអើគិតលុយហើយហើយតើទៅមកអូនស្រឡាញ់បងមានមំណងស្មោះស្មងភក្តីអើអូនរឺតែជិះរូមមែនតើប្រចរណៃឆ្លានថ្លៃបងគិតយ៉ាងណាឡាចំរំដួលនៅទីនេះកុផាអូនឯងមានស្ដាប់បងអួតហើយមានអារម្មណ៍យ៉ាងណាដែរឥឡូវបងអូននិយាយទៅអាអ្នកឲ្យចាស់ទូសាំងទៅថាមិនអូនបាច់មានអ្នកនេះມັນសំខាន់សំខាន់ខ្ញុំមានភាពជាជាអោសិតតែខ្សែក្តីស្នេហាដល់មានក្លិនចារបស់អូនអើងចំពាក់ផ្លែឈើទៅពេញពាក់បាយជើងបាយជើងបងអូនតានេះមកនេះបាយជើងញ៉ាំដងហើយអោសេចក្តីស្នេហារបស់ម្ចាស់ចិត្តអូនអើយតើបងដឹងទេមិនដឹងខ្លាំងប្រមាថរបស់អូនបានបានអីអូនស្រឡាញ់បានលះបង់ទាំងចិត្តទាំងកាយជូនបងហើយអើយបងខាត់ចាំបាត់ទេបងស្រីឡើយបងបេះដូងរបស់អូនរាងកាយរបស់អូនបានត្រៀមត្រៀមប្តីផ្ដួលទៅបងហើយបបោដល់ស្រស់ស្អាតស្ទៃមេឃដល់ស្រឡះរូបយ៉ាងទាំងពីរនេះកំពុងតែទាញរកគ្នាហើយអូនសម្លាញ់ឲ្យបងនៅសមុទ្រនេះឃើញហើយបើកបឡឹងអូយបងមិនដែលបានទៅសមុទ្រទេបងអើយតាំងពីប៉ុណ្ណេះមិនដែលបានសោះឃ្វៀងរហូតអើយចាំសឹកខឹមតាថ្ងៃណាមួយបានជួបអូនម្លេះស្រុកសមុទ្រសមុទ្រដល់វិញអនឡាញចាបងអូនម្លេះបងបងតាមទៅតែឲ្យយកមេឡើងធៀបបំប្រងបងប៉ុណ្ណេះដើម្បីចូលរួមអ្នកផ្សេងអូនម្លេះតិចទៀតចាំយើងឆាតរកគ្នាទៅប្រឡឹងបាទបាទអរគុណយ៉ាងបាទសុខសบายជំរាបលាបងប្អូនបងប្អូនផងនេះជំរាបលាបងប្អូនទាំងអស់គ្នានៅក្នុង fan បងថ្មីមកចាឥឡូវរកកន្លែងចូលបន្តទៀតបងប្អូនកំពុងតែនៅមាត់សមុទ្របងប្អូនចានៅសមុទ្រអូនស្រឡាញ់បងចារីរាយគ្រប់ពេលវេលានេះនៅវត្តសមុទ្រវាខ្លាច់ឥឡូវកំពុងតែត្រៀមចុចបន្តទៀតចាអរគុណស្រានអូនសម្បត្តិបេឡាឥឡូវនេះយើងស្អអត់បានចូលរួមជាមួយអូនដឹងតាចែកចែករហូតហ្មងបងប្អូនណាពុកម៉ែបងប្អូនដោយសារតែខ្ញុំចាំងយើងនៅកន្លែងវត្តសមុទ្រម៉ោងស្មាននេះម៉ោង10ដល់ចឹងទៅវារៀងចាំងថ្ងៃម៉ោងនៅសមុទ្រវាចាំងថ្ងៃចាអញ្ចឹងទៅវាអានខមមិនវាមើលម្ដងឃើញម្ដងអត់ឃើញណាបងប្អូនវាចាំងពលឹសព្រះអាទិត្យណាចាឥឡូវចូលមើលអានខមមិនដើម្បីត្រៀមចាច់ចូលបងប្អូនណានេះនៅសមុទ្រតែបងប្អូននេះមើលឃើញសោះវាចាំងពាក់ខំពាក់វ៉ែនតា
ចាអូនសំឡាញ់ច័ន្ទឌិនសេរីមង្គលសំអាងការអរគុណនឹងពាក់វ៉ែនតាវត្តពាក់វ៉ែនតាមើលឃើញហ៎បាយខ្លាំងចារ៉ាអូនសំឡាញ់